ខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចា៎ដែលមានចំណងជើងថាក្រុងបាត់ដំបងកាន់តែលិចហើយសូមបងប្អូនប្រុងប្រយ័ត្នចា៎ចា៎រដ្ឋបាលខេត្តបាត់ដំបងសូមជម្រាបជូនដំណឹងដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលរស់នៅក្នុងខេត្តបាត់ដំបង ពិសេសបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយដងស្ទឹងសង្កែសូមឲ្យមានការប្រុងប្រយ័ត្នដោយសារភ្លៀងនៅតែបន្តធ្លាក់នៅប៉ែកខាងលើធ្វើឲ្យអាងស្តុកទឹកពេញដែលត្រូវបើកទ្វារទឹកបង្ហូរចូលក្នុងស្ទឹងសង្កែដែលធ្វើឲ្យកម្ពស់ទឹកក្នុងស្ទឹងមានការកើនឡើងអាចនៅយប់នេះឬព្រឹកស្អែក អាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋទាំងអស់មានការប្រុងប្រយ័ត្នខ្ពស់បាត់តាមផេករដ្ឋបាលខេត្តបាត់ដំបងបានផ្សាយចេញពីព្រឹកថ្ងៃទី9ខែតុលានេះតាមព័ត៌មានបឋមនៅតំបន់ទំនាបនៃស្រុកមួយចំនួនក្នុងខេត្តបាត់ដំបងត្រូវបានទឹកជន់លិចក្នុងនោះមានស្រុកសំឡូតរុក្ខគិរីមោងឫស្សីភ្នំព្រឹកនិងស្រុកសំពៅលូន ខណៈនៅព្រឹកថ្ងៃទី9ខែតុលាឆ្នាំ2020អាយ្យដំងួនរតនាអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានដឹកនាំកងកម្លាំងចុះជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយជំនន់ទឹកភ្លៀងនៅក្នុងស្រុករុក្ខគិរីខេត្តបាត់ដំបងចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាន និងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា